អូយម៉ែវាអូយមិននេះមើលថ្ងៃនេះគ្រួសារយើងមានផតមានសំណាងណាស់មើលកូនស្រីដល់ហើយដល់ហើយចាំទៅចាំទៅម៉ែវាឆាប់មកម៉ែវាសួរគេឲ្យច្បាស់ការកុំភ្លេចយកកាតាមម៉ែវាដល់ហើយ គាត់ឃើញចង្កេះលវនលវនពុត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 ចឹងទៅដូចចង់បានបើបន្តនេះ សម្រាប់ខ្ញុំនេះបានដល់4 5ហ្នឹង ហី4 5ច្រើនណាស់ណា សាចង្កេះខ្ញុំវានៅតលុះ តសាអញ្ចេះគ្រួសារយើងហ្នឹងណា ចាពុកវា អីចេះតែចំណងចំណើទៅមុខរហូតដែរ បានចំកងណាន់ប៉ុនប៉ុនណីនេះ ចា អាឥឡូវម៉ែវាយើងមកដល់ភូមិនេះដូចស្អាតណាស់ម៉ែវាអូននោះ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  ចំភូមិអីក៏ស្រស់ស្អាតម្លេះទៅហើយ ម៉ែវា ចាពុកវា បុរាណលោកឲ្យឈ្មោះថាជាភូមិនាំនៅសេរីសួស្តីកាលណាតាស្អាតអញ្ចឹងមានអ្នកទាំង9ប្រកាសជានៅក្នុងភូមិហ្នឹង ចាពុកវា ឥឡូវចេះមានតែខ្ញុំចូលទៅសួរគេ ពុកវាឯងចូលទៅមើល អញ្ចឹងម៉ែវាឯងអង្គុយទៅហ្នឹងខ្ញុំចូលសួរគេអើអត់មានផងកូន ភូមិចៃមែន អីមានមកជីប្រហែលមានឥឡូវមាន 500 ហី500ណា ពុកវាបាទឲ្យទៅសួររកនាងមាសទៅសួរតម្លៃហាងឆៃមាស អូចឹងនាងឈ្មោះនាងមាសហ៎ ខ្ញុំស្មានតែអ្នកលក់មាសម៉ែវា ចឹងទៅ ហើយក្មួយស្រីទី2ជំរាបសួរក្មួយស្រីឈ្មោះអីដែរឈ្មោះអីដែរឈ្មោះប្រាក់អូនមុខរលើបរលោងចឹងបានសំឈ្មោះប្រាក់ហើយក្មួយស្រីទី3នេះឈ្មោះអីដែរស្អាតជាងគេហេអឺច្បាស់ណាស់ម៉ែវាកែវមិនមែនកែវទេណាកែវច្បាស់អត់ណាហើយចុះហើយក្មួយស្រីទី4នោះឈ្មោះអីឈ្មោះកងកងហ្នឹងកងអីដែរក្មួយកងអីកងអីមើលឆ្លើយចេញហើយកងអីនេះឆ្លើយមិនចេញទេកងហ្នឹងគឺកងដែលមានតម្លៃហើយចុះក្មួយស្រីបន្ទាប់ចុងក្រោយគេនោះឈ្មោះអី ឈ្មោះពីទូសុរកាពីទូសុរកានេះដាក់ចានវិញពុកវិញពីទូសូរកានទូដាក់ចានហ្មងពីទូសូរកានម៉ែចេញទូដាក់ចាន ខ្ញុំនិយាយខ្ញុំឡើងបាយ នាងមាសនាងប្រាក់នាងកែនាងកងពីទូសូរកាននាងចុងក្រោយគេនេះឈ្មោះពីទូសូរកានតំណាងឲ្យនាងទាំង4មាសប្រាក់ទាំងប្រមាបុរាណលោកឲ្យឈ្មោះថាជាពីទូសូរកានចេះហើយខ្ញុំមកនេះតំណាងលោកមេបាដែលហេតុថាលោកមេបាលោករៀបមង្គលការបត្រានិងបត្រីអញ្ចឹងទេលោកចង់ពឹងពរក្មួយទាំង5នាក់នេះទៅជួយបម្រើការនៅក្នុងកិច្ចមង្គលលោកមេបាជប់មួយថ្ងៃពីរតើបានទេបានទេបានទេក្មួយស្រីចេះធ្វើអីខ្លះចេះដាំបាយហ៎នេះចេះច្បាស់មែនគេគាត់ឆ្លើយខ្លួនគេផងចេះដាំបាយហ៎ចេះដូចធុងដូចអត់តចេញពីមាត់សោះនេះអញ្ចឹងក្មួយស្រីទី2ចេះស្លហ៎ឥឡូវចេះស្លមកជួយ អេខ្មែរពុកវាអើយសិតចេះអស់ហើយចាមុននឹងចេះពុកវាអីសួរមិនចង់ដឹងយើងតែងតិចទៅបើទៅដល់ស្លមហូបអាហារឲ្យក្នុងគ្រួការលោកមេម៉ាស្រាប់ស្លមកជូរស្រាប់ដាក់ម៉ាំមកមិនទៅម៉ែវាមកជូរម៉ាំហ៎មានជូរម៉ាំចឹងទៀត មានតាពុកវា មានទេម៉ែវាឯងដើរស្លឲ្យខ្ញុំផង អូអានេះគឺសំច្រើនពេក ចង់ឲ្យក្មួយជួយស្លមកជូរតកួនឲ្យមួយឆ្នាំងមកហត់ឥឡូវសុំដល់មួយឆ្នាំងហ្នឹងទៅវិញស្លបាទស្លដំបងដាក់អី ស្លដាក់អីកូន ហើយដាក់ឆ្នាំងម៉ែអើយដាក់ឆ្នាំង ត្រូវហើយពុកវា តែអត់ដាក់ឆ្នាំងបានស្ល ស្ល អើបន្តពីដាក់ឆ្នាំងហើយដាក់អីទៀតក្មួយអូដាក់ឆ្នាំងហើយដាក់ទឹកហើយដាក់ទឹកអីធ្វើមិនទៀតទៅមើលខ្ញុំចង់ស្ដាប់ធ្វើម៉េចអូជុំប្រហុកប្រហុកអ្នកស្រុកព្រែកចានឈ្ងុយណាស់ម៉ែវាអូយក្លឹងឲ្យពីក្រអូបឈ្ងុយណា ចាស្នាដៃកូនខ្មែរយើងហើយដាក់ប្រហុកហើយដាក់អីទៀតក្មួយ ដាក់ត្រី ហើយដាក់ត្រីត្រីត្រីអីគេហើយត្រីអីក៏បានដែរចឹងម៉ែវាចាប់មកត្រីបាឡែននៅក្នុងសមុទ្រដាក់ឲ្យអស់ ចាចាំចាប់ឲ្យក្មួយនេះណាឥឡូវដាក់ត្រីហើយចង់ដាក់អីទៀតដាក់គ្រឿងនេះស្មមជូរគ្រឿងឯម៉ែក៏ស្មមជូរគ្រឿងអីណោះគេឲ្យប្រូលគ្រឿងទេសស្ករអំបិលប៊ីចេងហ៎ដាក់គ្រឿងឲ្យដាក់អីទៀតព្រោះចិត្តឆ្អិនដែរម៉ែវា ចិត្តនេះក្មួយតិចតិចបាន តិចតិចមកបានឆ្អិនដែរថាម៉េចដាក់ដាក់អំបិលទៀតណាម៉ែដាក់គ្រឿងឲ្យដាក់អំបិលហ៎ដាក់អំបិលហ៎ដាក់អំបិលឲ្យដាក់អីទៀត ដល់មកទៅពូម្ដងទៀតយើងដាក់ ដាក់តកួនដងទៀតគេដាក់តកួនដាក់តកួនពីរដងហ៎ម៉ែចឹងគេដាក់ដាក់បត្រកួន ពុកពីឯងសួរអំពីស្លោកខ្មែរនេះមិនសូវដឹងទេបើសួរថាមីហើយប្រមាណកម្រិតទៅឥឡូវហ្នឹង សង្ស័យ ណាស់បែបកណាត់ដឹងទាំងអស់ សង្ស័យមុខនឹងបកែមីហិលមែនណាម៉ែវា វាឯងសួរ ឥឡូវឆ្អិននៅក្មួយឆ្អិនហើយហ៎ម៉ែអូគេស្លោឆ្អិនហើយគេលើកឆ្នាំគេដាក់ទឹកគេអត់ប្រកាសភ្លើងទេឆ្អិនរួចម៉ែវាអើ យចាំអីពុកអើយចេះមួយ ឥឡូវមិនក៏ពឹងទៅដែរឥឡូវក្មួយអឺតន់លើបកាយទៀត លើកៃអីទៀត ឥឡូវហ្នឹងច្បាស់ថាឆ្អិនណាតន់លើកែអញ្ចឹងសម្រាប់ចាប់ថាទៅបានទេណាទៅទាំងអស់គ្នាណាក្មួយស្រីស្អាតជាងគេហ្នឹងប្រាប់ហ្នឹងឈរចែកអាងប៉ាវម៉ែអើយបានហើយបាន5នាក់ហ្នឹងហើយឥឡូវអញ្ចេះខ្ញុំអាម៉េចនោះ ដាក់មីក្រូ ដូចខ្វែងទៅខ្វែងអីមួយ វានេះគឺអាម៉េច អត់មានលឺសលេងអត់មានលឺអីទេ អត់ទេពុកគេលូកដៃបើកលឺ បើកលឺហ៎អត់មានលឺសលេងសុំសលេងផងមួយ បាទហើយបង អត់បាទទេ ចូលមក ចូលហ្មងចូល អូយម៉ែអើយ អម៉េចម៉ែវាហេបើទៅប៉ះពាល់កូនកន្លះគេអញ្ចឹង ច្រឡំ ច្រឡំអាម៉េចគេ ម៉ែកហ្មងនេះសក់រួញមុខរាហ្មង អូវាសក់រួញមុខរា ជំរាបសួរក្មួយ រួយរៀបសងផង ឈ្មោះអីដែរក្មួយ ឈ្មោះជ័យ ឈ្មោះជ័យ អ្នកជ័យស្អែកទំនេរទេក្មួយ ទំនេរ អូបើទំនេរអញ្ចឹងមានពឹងពោរកក្មួយមួយយប់ពីរថ្ងៃដើម្បីបម្រើការជំនួសបណ្ដាបានទេក្មួយ បានទេបាន អញ្ចឹងមុខមាត់ស្អាតមួយឯងអញ្ចឹងអត់ឲ្យធ្វើការធ្ងន់ទេឲ្យទៅជួយញញឹមមុខរោង អើយជួយញញឹមមុខរោងមកភៀវមកចាប់ស្ងួតជើងក្មេងតែ វាខ្មៅស្រស់បែបខ្មៅអង្គ ស្រអែម ចា អូនស្រអែមស្រស់អូនស្រអែមស្រស់ អញ្ចឹងឲ្យជួយញញឹមមុខរោង តែបានទីមួយ បាទ អូអញ្ចឹងស្អែកព្រលឹមឡើងម៉ោង5អីឡើងមកជួយញញឹមក្មួយចាអរគុណ ជំរាបលាជួយញញឹមឡើងព្រលឹមម៉ែវាហេម៉ែវា សួរក្មួយ ម៉ែកាត់មុខនោះម៉ែ កាត់ថតបុកលាក់គេសួរ អូម៉ែច្រឡំឃើញស្អាតច្រឡំទៅហួហេទុកឲ្យកូនខ្លះពុកវិញ ណោះឲ្យកូនស្រីទី2ហេ ស្អាតដល់កូន ម៉ែនោះ ធម្មតាកូនកំងមកពុក ងាយប្រាប់គេទៅអី ស្អាតទៅពុកអើយ អើយអញប្រាប់ឲ្យមើលកូនអត់ជឿទេ អីពុកវាកូនកាត់មក តាមម៉ែពុកកាត់តាមម៉ែនេះកំង លោកឲ្យលោក ពុកកមាត់អូនញ៉ាយគ្នាជំរាបសួរបងឈ្មោះអីបង នៅឡើយនេះ ឈ្មោះបងសួរហ៎បងឯងទៅណែបងបងពោឲ្យបងឯងទៅធ្វើកូនភាសាអើ អើយកូនភាសាឲ្យខ្ញុំមកមិននេះទូចឲ្យមើលកូនមិនមើលទេឃើញដែរ កូន ណាចុះឃើញបងបងពោទៅណាណា បំរើការ រើការ ទូចេះកូនភាសាឯណាទៀត ណាធ្វើកូនភាសាចឹង បំរើការបង បំរើការ សូមបងពោបងទៅបំរើការ ក្រលេកូនធំណាស់ចិត្តតែបងមួយព្រោះរំជួយព្រោះចាត់ចិត្តស្នេហាបងក៏ជាកាយតែឆានេះ អរគុណឯណាឯម៉ែឯបងឲ្យចៅកូន អើអូនេះត្រង់ល្បិចល្មួល្បិចល្មួក៏ អត់ទេបងឯងអូនសម្ោចខំ សម្ោចខំហ៎ ចាឃើញអាបងស្អាតពេក ហ្នឹងហើយអូនសម្ោចខំហើយមានភ័យហ៎ បងឯងយកអត់លេងទុកដាក់បងនេះមួយមុខដាក់ដូចចិនឲ្យខ្ញុំ គេតែកូនស្រីទីអមក ចាំរៀបសួរបង តែគ្មានសួរ ខ្ញុំក៏មកមិន ហើយទៅប្រាប់គេតែកំមុំទៅអី ហើយគាត់ឃើញខ្ញុំក្មេងគាត់អត់ហ៊ាននិយាយរយខ្ញុំណា ប្រាប់គេអញ្ចឹងកូនហើយកូន ខ្លាចគាត់អត់ហ៊ាននិយាយរយខ្ញុំខ្ញុំក្មេង ឲ្យលឿនទៅកូន ឈ្មោះអីដែរបងអើគាត់អ្នកមាន អ្នកមានណា អូយពុកវាហើយ ពុកអត់លុយចាក់តាមបង ឯងចឹង អូយម៉ែវាឲ្យស្ទីកូនភាសាមានណែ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 និយាយវិញអស់ប្រមាណមកពីពេញមកដល់នេះនេះ អូចេញឡានឈ្នួល50000 50000ណែខ្ញុំអ្នកមានសុំមកសុំមកកូនសុំមក ចឹងលោកប្រុសណាគាត់អ្នកមានណា អ្នកមានណាអ្នកមានណា ខ្ញុំសុំបងអ្នកមានខ្ញុំសុំមកកុចមក ហេមកកុចយ៉ាងម៉េចនេះទៅមកកុចសុំគេមកកុចចឹង ខ្ញុំសុំកុចមាសកុចប្រាក់គាត់ទៀត កុចដូចនេះត្រជាត្រជាហ្នឹងមែន ណាគាត់អ្នកមាន ឲ្យច្បាស់ណាកទូកូនកុចកុចយ៉ាងម៉េច សុំបានទេបង ចាំបានពីប្អូន ហេចាំបានពីប្អូន បានពីប្អូន បើចាំបានពីអាបងឯង ចាំអូនដល់ហើយ ចឹងពឹងពគាត់ហ្មងហ៎ម៉ែ ពឹងបានពើរួចហ្នឹងពើរួចអត់ពឹង អត់ទេឲ្យគាត់ពើខ្ញុំវិញ ពើវិញអ អាពឹងពឹងលឿនណាកូន ពឹងបងទៅពឹងរើការផ្ទះលោកមេបានស្អែកបានទេ បាទបាទ ចាបានមួយឯងពុក បានទេហ៎ ចា អាចូលបន្តទៅទៀតទៅកូន ចូលមួយទៀតអត់ទៀត ចូលប្រហើយកូនចូលប្រហើយឲ្យបានគ្រប់អស់ហា មួយនេះដូចការ៉េទៀតទេ មួយដូចចិនមួយដូចការ៉េ ខ្ញុំដល់តែស្អាតទៅខ្ញុំក៏បានចិត្ត ដែរមកទៅកូនដូច4សាខ្មែរចំខ្មែរអង្គរនេះដូចជប៉ុននេះនេះចិនចូលការ៉េ វល់គាត់ទៅជីស្អីលើខ្ញុំ ជីស្អីទេម៉ែ ជីស្អីម៉ែ ជួដូចជីជួទៅជីគេជួទៅណា ស្អាតចឹងទៅ អូយមកបានលោម៉ែជំរាបសួរបង ស្រីកូនស្រី បាទសួរ អូយសលេងបរុនណាស់កតូនយក លើឲ្យស្ងៀមលើឲ្យស្ងៀម ចា ដល់ហើយបីកូនកូន ដែរបងអូគាត់ឈ្មោះបានពុក បានទេ យកមកហ្នឹងដល់តែបានហើយ បានមិនសុំគេមកគុជឥឡូវទៅដល់នោះបានទេបានអីចាំមើល សុំគាត់បានពឹងពាក់គាត់បានទៅបង្រើការលោកមេបានស្អែក អាចឹងពឹងចឹងកូនពឹងឲ្យឆាប់បានមក ចឹងស្អែកនឹងខ្ញុំសុំពឹងពាក់លោកផង ពឹងពាក់អាមិនទៀតហើយ ពឹងបាន ពឹងព ពឹងពខ្ញុំច្រឡំម៉ែសុំពឹងពលោកប្រុសទៅបង្រើការផ្ទះលោកមេបានស្អែកបានទេ បានទេលោកប្រុស បាទបាទ បានពុក នេះឲ្យគាត់ទៅធ្វើអីទៅ ឲ្យគាត់ទៅចាំទទួលភ្ញៀវ គាត់ចំណងដៃកូន នេះគាត់ចំណងដៃអេឲ្យគិតថាបើគាត់មានផ្ទះមានធំល្អចឹងយាមឃ្លាំងសពីយ៉ាង អូមក តែឲ្យគាត់យកឃ្លាំងពីយ៉ាង បានបានហើយពុកវី មកមកហ្នឹងក៏មិនណយដែរសង្ស័យអាបានទេ បានទេ អើបើបានទេឆាប់មកវិញ យើងកាត់ពីភូមិមួយចូលភូមិមួយ ចា ឥឡូវចេញពីភូមិកាត់វាល កាត់វាលចូលព្រៃ ចូលព្រៃ ចា ហើយម៉ែវាឯងចុកជើងហ៎ អូចុកជើងហើយចុកជើង ខ្ញុំមកតពុកមកតពុក ដល់ថ្ងៃហើយ ណែណែណែគួយបានទេខកឆប្រញាប់ធ្វើតាឡាទៅមុខតិចទៀតណែ ខ្ញុំចុកជើង ឲ្យកូនបងយើងទៅរកយីជំនីអីជីមករកស្រួយ Highlander ស្អីណា អូទៅរក Highlander ណាឪ ទៅស្អីចង់ មានតែឲ្យគាត់ទៅរកសេះមកជីមកខ្ញុំចង់ជើង ទៅរកតម្លៃសេះមកកូន អត់ទេបងខ្ញុំចង់ជី Highlander ទៅជា នៅក្នុងព្រៃហ្នឹងទៅយកមកទៅរកថាទៅយកមក ខ្ញុំខ្លាចសេះ ទៅខ្លាចសេះថាទៅយកមក អីកូនណា បង មានកូនប្រុសតែមួយខ្លាច សេះ ខ្លាច ហើយថាយកមកយកមកទៅយកមកទៅ យក រក កូនកូនតា អេគាត់ទៅរកសេះអី ចុកជើង អាបងកាត់ខ្ជិលណា ខ្ជិលកាត់ទៅពីណាបង កាត់ទៅម៉ែ ទៅម៉ែហ្នឹងឯង ទៅពេលជាកូនបានណា ឈប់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 ក៏សើត្រង់ថាបកែលើកសេះមកទាំងអស់លីយកមកសំណងខ្លាំងណាស់ណាកូនប្រុសនេះ អានេះបានបានជា រាប់បាយអូយសេះលោកវាបាអើយថាកូនស្រីខ្ញុំតូចហើយកូនឯងតូចជាងគេជាងហ្នឹង នេះក៏បានដែរ តកោអីណាអានេះធំជាងគេ អូយតែនេះទូច ធំជាងគេ ម៉ែ ខ្ញុំចូលចរាធំ បងណាបងកូន មើលអាមានអាត្រោកណាឲ្យស្រួលបួលមើល អាណាបងកូន អាកូនឯងជីហ្នឹង កូនជាណា ចាណាបងកូនបង ហេជី3នាក់កូនអាជី3នាក់ ដល់ជាមួយជាមួយខ្ញុំ សេះខ្ញុំធំ សេះធំទៅទូជាងគេជាងឯងមើលដល់ទៅដល់ឲ្យស្រួលបួលម៉ែវាចេញតឡែចេញទៅមុខ អត់ជីណោះ អត់ធ្វើតឡែទៅមុខមុខទៅ ជាមួយអត់ អីបានសេះមួយជីយកមកឈរជីចោជីឡើងប៉ះសេះឡើងលើម៉ែវា អូយជីសុបសេះបច្រា បច្រា នេះជីសេះអញ្ចឹង អឺសេះនឹងដល់ហើយណាតលុកតលុនល្អ អើមិនសេះនឹងធំជាងពុកឯងទៀតណា អេសេះនឹងពេញដៃល្អ មើលសេះកទូចមើលជីជាជីជីមកដាច់ទុយគ្នាអស់អាលីងហើយដាច់ អាតែខ្ញុំទូច កូនឯងជីកូនសេះចឹងទៅត្រូវហើយ ជីពីបងទៀតនេះ ជីពីបងណែកុំហៅគេមីចឹងណាគេបងណា ហាបងវិញ ចាបងបងស្រី ឲ្យឲ្យស៊ីស្មៅ ណែកូន ហត់ទេមួយថ្ងៃនេះ ណែដកតដោចេញផងអឺអឺណែអូ បងយកចេះទៅចងវិញ ណែយកសេះ យកទៅឲ្យស៊ីស្មៅ យកទៅឲ្យស៊ីស្មៅកូនឲ្យស្រួលមួយបន្តិចដាក់ទឹកដាក់អីឲ្យវាផងអើស៊ីទៅក្រៅយកទៅក្រៅអឺហេម៉ែវាទំលេបឹងបួធំល្វឹងល្វើយគ្មានកោះគ្មានត្រើយទៅរកឯណាតែបើសិនប៉ះជុះនៅក្នុងជលសាតើបាននរណាគេជួយយើងម៉ែវានរណាគេបងស្រឡាញ់នោះមកឲ្យហើយមើលលោកអ្នកណាបងស្រឡាញ់ទៅម្នាក់ទីមើលមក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 នេះមកនេះមកនេះមកនេះលោកអ្នកណានោះកំពុងបងស្រឡាញ់នោះអត់នេះទីមើលយកអ្នកណាហើយលើណា នៅណាបងមើលឃើញហ៎ វិញណាវិញស្ដាប់តែច្បាស់ ស្ដាប់អត់បានទេម៉ែវា ណែម៉ែវាមើលលេខអូផងខ្ញុំអានទៅវត្តប្អូនប្រយ័ត្នហាត់ចូលឆ្នាំបាយណា បងស្ដាប់បានទេម៉ែអត់យល់គាត់និយាយនេះអត់មកពូនេះតែលោកបង បងស្គាល់ហើយកូន ឲ្យបងឲ្យពូនោះយកខ្លាញ់ពូនេះនោះ យ៉ាយ៉ា មើលចុះទៅលើទូកសិនមើលបាទម៉ែវា ចាពុកវា មិត្តភក្តិមរៈខ្លាយខ្ញុំតាំងពីក្មេងហ្នឹង ចូលឯងមានពូម៉ាក់ ណែអ៊ីស្លាមបងប្អូន អ៊ីស្លាមណា អ៊ីស្លាមណា ប្រពន្ធសម្លាញ់ ប្រពន្ធខ្ញុំ ប្រពន្ធ ប្រពន្ធសម្លាញ់ អើយមិនកូនចឹងមិនមកអោប្រពន្ធខ្ញុំចឹង អត់បាត់ប្រពន្ធសម្លាញ់ណា ប្រពន្ធ ឯងគាត់ពូម៉ាក់ឯង ពូម៉ាក់អាពូម៉ាក់ ចា ហើយមកអោ លិតលិតលិតគោរពលិតម៉ាលគុំ អូម៉ាលគុំមិនត្រូវអោអញ្ចឹង មកស្អីអេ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 ចឹង អេភាសាគាត់អេអេចឹង ហេសាលហ្នឹងគេហៅអេអេហ្នឹងច្រើនណា អូចឹងហើយមិនសោះសោះបាទ បែបណា និយាយពីខ្ញុំថ្ងៃនេះខ្ញុំមានភារកិច្ចធ្វើដំណើរទៅរកស្លឹកចេកមាសស្លឹកចេកប្រាក់លាក់ជុំកន្លងជួយលោកអ្នកបាអញ្ចឹងហើយមកដល់ធ្វើដំណើរកាត់វាកាត់ព្រៃផងមកដល់នេះក៏ប្រទះជាមួយនឹងទន្លេធំល្វឹងល្វើយហ្នឹងណែនឹកស្មានថាជុំសោះឯងសោះឲ្យសុខសប្បាយទេ គ្នាសុខសប្បាយធម្មតាណា សុខសប្បាយទេ សុខសប្បាយណាហើយ លាក់លាក់ហ្នឹងលាក់ជុំកន្លងមើលគេយកទៅលាក់មិនឲ្យឃើញទេ ហើយយកមកធ្វើអីណា គេយកទៅធ្វើថ្មិញ ធ្វើថ្មិញ ហ្នឹងហើយ បើតែធ្វើថ្មិញកូនលោកមេបាកុំបបាក់អញអញមិនបើថ្មិញដុំសัตว์គេហ្នឹងទៅបាត់ហើយ សัตว์ នេះមិនមែនជឿថ្មិញទៅពេកថ្មិញទេទៅរកលាក់ជុំកន្លង យកមកធ្វើថ្មិញបំពេញលក្ខបុត្រីលោកមេបាឲ្យគ្រប់លក្ខណៈជានារីគ្រប់នាក់ បុត្រីលោកមេបាណា បុត្រីលោកមេបា ក៏ណាលោកមេបា លោកមេបាលោកមេបាហ្នឹងគឺជាម្ចាស់អិសរាធិបតីត្រូវជាម្ដាយត្រូវជាឪពុករបស់កូនក្រមុំហ្នឹងគេហៅលោកមេបា លិតលិតចង់ម៉ាលគុំគាត់ ម៉ាលគុំនោះលោកមេបាម៉ាលគុំគាត់តិច លិនម៉ាលគុំលោកមេបា បានប៉ុណ្ណឹងអស់ចិត្តនៅ លិនអស់ចិត្តណា អញ្ចឹងសោះនិយាយភារកិច្ចយើងហ្មងខ្ញុំឃើញទលេហ្នឹងវាធំមិនឃើញសោះឯងបងស្រឡាញ់ដល់ហ្នឹងបានហៅមកថាចង់ជួទូកនេះនេះនេះទូកនេះនេះទូកទូកនេះ គិតតម្លៃអាម៉េចអីអាម៉េច ចង់ថាឆ្លងទៅដល់ត្រើយម្ខាងនោះអាចបានទៅព្រៃហើយមកពីទៅរកលាក់ជូនលោកមេបាណែ1 2 3 4 5 6 7នាក់ហ្នឹងទាំងសោះឯងមួយទៀតហ្នឹងទៅធ្វើដំណើរទៅជុំគ្នាគិតតម្លៃមិនអីមិន អត់ជូនសគុណលិនណា ហេជូនជួលហ្មងអត់ជូនសគុណ លិនណា ចា និយាយឲ្យដាច់ បើយកត្រូវហ្មងស្អែកបងនាងទៀត អេមិនត្រូវបងទៅនាងទៀតប្រឹងចាក់កគ្នាឯងហ៎សោះ ចាំមើលលិនយក យកហា 20000 20000 40000 40000 60000 60000 80000 80000 1000 10000 120,000 120,000 140,000 160,000 មិនចេញ160,000ម៉ែ នេះ20000 អត់ចំពោះមិនចេញ16 20000 40000 6 8 10 12 140,000គិតទៅមើលអត់ចេះលេខទេអត់ចេះអក្សរទេ វាមិនដែរអាណាគិតលេខយកអក្សរមកគិតទេ 100,000សោ100,000 140,000ណា 160,000 ហើយ160,000សោកោខ្ញុំទៅខ្លួននេះមិត្តភក្តិអត់មាន លិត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 ជីមួយដែរណា ហើយគិតកន្លែងខ្លួនឯងមួយដែរជីទៅជាមួយគេហ្នឹង អីពូសោះខូចណា បាទបាក់ពេកអ៊ំគ្រឿងឯង អឺអត់ទេទេអើអត់ 16 16ណា ឥឡូវ16ក៏16អើតោះម៉ែវាយើងឡើងទូកទៅធ្វើដំណើរទៅតាមម្ដងម៉ែវា តោះតោះអើអើអើប្រពន្ធស្រឡាញ់មកអង្គមក មកម៉ែទូទេអមមកសំដីណៃចេះតែអមម៉ែទូទេអមមកសំដីណៃគាត់តែគាត់ទៅបាច់ចាយមកកាសប្បាយទេសាម៉ែវាអ៊ំអ៊ំដល់កាវា សួយណាប៉ាទូឯណាទៅទូ បាទលោកពីបុកឡានគេមិញណា ហេអ៊ំទុំអ៊ំក្បែរឡាន ឡានគេមិនពូសោះ ចុះអ៊ំទុកក្បែរសាឡាងមិនមែនឡានណា អឺហើយម៉ែវាឯង ណាទូខ្ញុំណា ឯណាទូកឯណាទូក ទុកស្អីតបត្រូវណាបាទច្រើននេះ មកឡើយណាទូ ឯណាទូក តបត្រូវហើយ អើ ម៉ែសាហាវវិញម៉ែ អូមើលម៉ែវា ប្រពន្ធស្រឡាញ់ តាំងតោ ម៉ែសុទ្ធតែដុល្លារ សតោឡាបមើលម៉ែមើល រត់ទូងាយឃើញចុះហ្មង ប្រពន្ធស្រឡាញ់ធ្វើដូចមិនតែ អ៊ំប្រពន្ធដឹងហើយណែម៉ែវាអ៊ំទៅនោះតែអសក់អ៊ំទៅនោះហើយក្បាលទូកនឹងទៅណាទៅណីឥឡូវឡើងទូកឡើងមកដល់គោកហើយ ដល់គោកហើយអើឥឡូវឡើងគិតទៅវិញណា ហេសុំម្លេះសិនម៉ែវាតាមតែខ្ញុំគិតសុំចង់កដាលមក ឲ្យលុយឲ្យកាក់មកលិតទៅវិញណា យើងណែកូនកូនសិតតែស្រីម៉ែវាឯងក៏ស្រីកូនប្រុសតែមួយណែបើសិនជារកអសោះទៅជាមួយណាបានជាគ្នាណែណាមួយសោះណែនៅក្បែរព្រៃនៅក្បែរបឹងហ្នឹងសោះស្គាល់ភូមិសាស្ត្រច្បាស់ណាអញ្ចឹងចង់ពឹងសោះឯងទៅជាមួយគ្នានោះតែម្ដង អូឲ្យលិតហ្នឹងនៅទៅជួយរកលាក់បានហើយចាំទៅវិញទាំងអស់ ចាំ គ្នា ទៅខ្ញុំគិតសគុណឲ្យទ្វេជា2 គុណជា2 អា ថ្ងៃមុនលិនជូនគេមកអញ្ចឹងដែរជូនមកដល់ហ្នឹងហើយលិនទៅវិញ អឺ តែដល់ពេលគេរកលាក់បានហើយអត់មានទូកទៅផ្អេងទឹកចាក់ងាប់ត្រីអស់មិនធ្វើ អឺអានោះគេ បុកបុកពូសោះអានេះខ្ញុំຕົកឲ្យមក ណែណណដោះដោះទៅថោកផងនេះសោះ ឥឡូវគិតណាមកដែរ ម៉ែវា ចាពុកវា មើលព្រៃប្រឹក្សាអ្នកតាវស្រស់ផោផង់ ពិតមែន គួរឲ្យស្អាតណាស់ចិត្តខ្ញុំគួរចេតនា ពិតមែនហើយ ម៉ែវា មានអារម្មណ៍ថា ណូ តែធ្វើអីក៏ផ្លែធំធំម្ល៉េះ ម៉ែ ម៉ែវាមើលផ្កាដូររហងរីកផោផង់ពេញប្រឹក្សា ពិតមែនហើយ មរគីមរគីគួរចេតនាធ្វើឲ្យចិត្តដើមមិនរសាយ ចិត្តអើក៏ចឹងដែរពុកវា ស្វិតណាស់ម៉ែ វាតោះម៉ែ ម៉ែចាក់ហើយហ្នឹងណាម៉ែហើយស្វិតហ្មង ម៉ែតែបាញ់ទៀត មើលព្រៃធំធេង ម៉ែគាត់បាញ់ខ្លួនណាម៉ែចាំបាញ់ខ្លួនទៅម៉ែ ទឹករលម៉ែវាសែនធួខ្មាញ់មកទីមកទីដេញគ្នាមើលប្រដេញ ពិតមែនណាពុកវា សាច់ស្លាត្រមិញគូចាតនាម៉ែវាអើយមើលនូណូសัตว์បាំងសាយម៉ែវាស្អីគេស្អីគេនោះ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  អីគេនេះ នោះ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 ស្អីគេមកម៉ែវា អីគេ មិនសัตว์អីម៉ែវា អូយលោកវាមក ម៉ែប្រេកូនហង ម៉ែម៉ែចាំតែពីរនាក់អូយម៉ែម៉ែទៅណាម៉ែអូ ម៉ែម៉ែ ទុំកាទុំកាទុំចាចាសើយ៉ា អ មិញនេះសរសៀកម៉ែវាគាត់តែកិច្ចកងោកឆាបមើលថ្លាងស្លាប់មកស្មានតែមួយវ៉ាន់មិញណាម៉ែវា ហ្នឹងហើយពុកវាខ្ញុំចាត់ទុក តែកងោកនៅប្រេះហៅមកពេលធំធំ ហេកងោកកងោកសួរម៉ែវា ចាពុកវា មើលតាមដំណើរកងោកហោះម៉ែវា ទៅមេ អូតាមការពិតកងោកនេះគឺជាទេវតានិមិត្តខ្លួនហើយលើនេះយើងរកឃើញហើយម៉ែវា ឃើញហើយ នេះលាក់ជុំកន្លង ចា អូម៉ែវាអូយណែថ្ងៃនេះយើងមានសំណាងហើយ ចាពុកវា កូនបត្រាបត្រីនៃលោកបេបាក៏មានសំណាងដែរ ចា អាយើងធ្វើដំណើរទៅបេះទៅតាមម្ដងម៉ែវា បែកតែម្ដងទេពុកវា រេយូណៃណូអីក៏ក្រ យកជុំមី បែរឲ្យបានអូម៉ែវាអូយម៉ែវាអើយ ចាពុកវា ហើយសុទ្ធតាអម៉ាល់ អូ អូមើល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 ទៅមើលឲ្យចិត្តបន្តិចសិនឲ្យចិត្តបន្តិចទៀត ពុកចោលតើស្រួលពួនពុក ហេពុកវាចូលចូល ម៉ែវាឯងមកហើមស្រាប់តួអម៉ាល់តិច តិចកិនមកទៅ អម៉ាល់តិចក៏វាមើលមិនសូវឃើញខ្ញុំក៏ព្រឹកព្រឹកចឹងតែតិចមកតនេះគេហាមពុល អត់មានទុកចិត្តទេ អេបើថាមិនមកអាសោះចូលបេះសោះ អត់សោះចូលវិញសោះ ចូលបេះហ៎ ឲ្យឡើងចូលណា ចូលទៅចូលទៅមុខដូចខ្មុំស្រាប់អត់អីទេចូលមើលបេះបានទេ ឲ្យជួយគ្នាទៅមកកណ្ដើប្រញាប់ទៅ អើ ផ្ទះ ចាំឯងបែកបានទៅ បែមើល ឲ្យឡើងចូលបែះណា បែបានទេ ឡើងឡើងសុំបល័យសិន ម៉ែវាអាម៉ែវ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 ាអសោះចុកបែហើយអសោះចុកបែ សោះទៅសោះទៅបានទេសោះ បែបែមកណាហើយអសោះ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 ទៅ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 អមហើយ បាទញ៉ាំនេះគាត់បែបហងលិចឲ្យឯងបាទ ហើយបែបានអត់មើលទៅនៅ ឡើងសុំបល័យចងមាត់ សោមកអូ សោះចុះបល័យទៀតអត់ចេះបល័យ មកសោសោដាក់មកជើងអង្គុយអង្គុយទៅហ្នឹងមកកូន ចូលស្ទឹងតាមបាត់ណាកំបាត់ចូល សុំមិនណាស់ អាកោអាកោទៅបាត់តែនេះមកទៅអត់ចាច់ជី នោះណាពុកវា អើអើអើដែរអើ សុំបល័យ តុងសប្បាយចិត្ត សោះបល័យស្អីគេចូលស្ទឹងតាមបត់កំបាត់ លើ ចូល បាត់បាត់ស្ទឹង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 អីហ្នឹងអាម៉េចហ្នឹង អានេះគេរ៉េបហ៎ គេរែងបត់ចម្រៀងណា បាទយកឡើងស្ដាប់ស្មា តែណាបល័យចង់មាត់ខ្មុំសោះឯង សក្ការៈបណ្ឌផ្លោករង អើមិនទេចេញផ្លោកនេះហេសោ អាបុលអាអី អី ស្អីគេបលអី អាបុលអី លិ សត្វតែ គម្រាម ជន់ចឹ លិ ង នគម្រាមខ្មុំបាហិតតិចលិនយកអាបុលអីជុះចោលខ្ទេច ខ្មុំខ្លាគេនោះអើ ចាក់ពុកចាក់ចាក់តាមបាត់ទេណាពុក អេសោស្អីគេណា ហ្នឹងពុកស្អីហ្នឹងពុកសោះ ឡើយក៏ឡើយ មកមកខូចមកឡើងឡើងអូយអត់សោហើយ បាទយកក សោះ បែកកបែក សោះ គីឡូ ព្រាយអីមិញនេះ កបែកគីឡូបងប្អូនអត់ណាមកអត់ ក្លិនឡើងដល់កូនកំមុំ អចាំសោតតាមលិនណា អើម៉ែវា ចាំសោះតាមណា កម្មណាដែលផកបោះធ្វើ កម្មណាដែលផលប្រោះធ្វើ អាកក់លើសក្តីពិត អាក្រក់លើស្ត្រីពិត លុកគ្នាទាញបថើកបាត់ ហេស្អីគេមិនទៅលឺ ពុកមកទៅ តែទីឯងទីកបាត់ឯណានេះយកវិញសោឲ្យធေါ်ទេ អត់គេសម្រាប់ណាតាមសាសនាព្រះពុទ្ធណា អើ ព្រះពុទ្ធព្រះបរមគ្រូឃើញព្រះពុទ្ធដែរ ធေါ်ប្រពុតមកអញ្ចឹងទៅ ព្រះ ពុក ពុទ្ធដែរ មិនដៃលឹង នៅក្នុងវត្តទេមកអត់ខាំទេណា ចុះបងព្រះស៊ីម៉ងហ្នឹងមុំណាខំ ព្រះស៊ីម៉ងឯណាបើព្រះស៊ីម៉ងគេដាក់ខេស៊ីមិនណា មកបែមក អាដាច់ចាស់លិនសាង បែចាស់លិនសាង សំអិតសំអាង សំអិតសំអាង យកកសំរោ យកកសំរោ មកជាសំរិទ្ធ មកជាសំរិទ្ធ យកកសំរិទ្ធ យកកសំរិទ្ធ យកទៅបាត់ស្រា ហើយចេញទៅចេញស្រាធေါ်ព្រះពុទ្ធណាធေါ်ស្រា សោះនឹងខ្លួនមកពុសោះនឹង ចុះបាត់ស្រាហ្នឹងមិនមែនឲ្យផឹកស្រាឯណាបាត់ស្រាណាបាត់ហ្នឹងឈប់ អូបាត់បញ្ឈប់ហ៎ អូគាត់បាត់តា អូតាមពុកល្អតាម មើល ពុសោះ តែបែមកដល់ហ្នឹងថ្ងៃ ឃើញ វើ លិនដែរឃើញលិនដាក់តាមមកមេឃើញ អត់បែមកពុកសោះ ស្ងាត់ជ្រាបឃើញដែរ ហើយចុះបែហ៎ អោព្រះអឡាជួយ អឺអឺ លេខខុសគេបាត់បែពុកលិនបាត់ គ្នាតបានបែផង អោព្រះអឡាឲ្យជួយលិនផងណាអោព្រះអឡា អូអសចូលដើមទៀតថ្ងៃនេះចូលដើមទៀតទេរោគចូលដើមម្សាយ មកបុកលាក់បាន50ដុល្លារទៅខ្វែតិចអស់70ដុល្លារ អូ បាទយកនេះក៏ចូលជាបាត់ហើយ ខ្ញុំថាចូលតាមថ្ងៃនេះ បាយញ៉ែពុសោហើយ ហើយមើលទៅបែបបានអត់ទេ តែបានអត់ពុសោ លឹកបាត់អត់បានទេ អើយចេះម៉ែនេះណែយើងធ្វើដំណើរតាំងពីឆ្លងព្រៃឆ្លងវាលឆ្លងណែទឹកផង ចា ខ្ញុំគិតថាប្រកាសជាខោមាត់ខោកនឹងរឿងអីមួយហើយ ចឹងហ៎ ឥឡូវមានតែយើងបញ្ជាន់មុខឡើងអើយ ចាប់លិនសុំដោគុំក្រោបបានណា អូយលោកលេបាយអត់ថាលេងស្ដាមមែនទេណា ខ្ញុំដាក់ទឹកត្រីចាំមុខគាត់ អានេះក្លិនមកអើយស្តៀងអីស្តៀងអីគេអាស្អីគេទឹកត្រីទឹកស៊ីអ៊ីវទឹកកប៉ាមកខ្ញុំ ជាតិហ្នឹងអស់ហើយពុសោហើយ អាធំក្លិនទឹកត្រីមកស្ជុំងំឆ្អែតទឹកនំខ្មៃទេ អូយ អាឥឡូវកុំលូសោះធំអាជើងគ្រូជ្រងសូមអញ្ជើញគ្រូតអោប្រគុណម្ចាស់ថ្លៃសូមអញ្ជើញគ្រូធំអើសូមអញ្ជើញសូមអញ្ជើញជុំជុំអណាលោកកាជើញមកហើយលោកជើញអូយលោកមកហើយលោកអើយលោកយើងខ្ញុំក៏ចូលខុសវិញអើយលោកអើយលោកខុសត្រូវអីជំរាបសួរលោកតាអើយកូនចាស់ខុសត្រូវអីចូលមកពីខាងណាលោកតាមានប្រសាសន៍មកចោ ខ្ញុំធ្វើសាមអត់ពុក អូយទៅ ក៏ទៅ ទៅចាត់ប្រទៅចាត់ តាចូល ណែអើយជាងឡើងស្អកកយធ្វើចូលទេ ខ្ញុំអត់ចូលទេពុកក៏អត់មកបាយមើលពុសុំហើយលោកញ័រ ខ្លួនណាសហើយអើយតហើយសោះអើយដល់ចង់ ខ្ញុំធ្វើដូចទេពុសុំ ចូលរកតែលោក ដូចដូចហើយ អត់លិតលិតលិតហើយចាំហូតនោះ អើយសោះមកម្ដងទៀតអត់មានចឹងទេទៅទៅលបយក លិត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 ចង់ដោទៅមិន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 ចូលអក្រក់មើលណាជំបែកហ្នឹងចូលចូលមិនអក្រក់មើល អក្រក់មើល ហ៎លិតខ្លាចចូលទៅអក្រក់មើល អូយមិនអក្រក់អីពុកអសអីខកស្រាប់ហើយ ទៅមិនអក្រក់អី អក្រក់ទេមកចូលមកបាត់មក បងក្រុមអាបង ម៉ែវាអឺអើយទៅក្លិនហ្នឹងទៅ បងឲ្យប្រកាសចូលហើយពុកវា លេខបាក់លុយអស់គ្នាដល់ពេលក្រប់លិនឆ្អែតតាមម្នាក់ហើយ អេអេទៅបញ្ជើញស្រីសសំពុកអោប្រគុណម្ចាស់ថ្លៃអើពីក្បាល8 បាទយកជប់តាប្រេងមួយហើយចង់ងាប់លេងឲ្យចូលម្ដងដល់តែ8ណៃភ្លើងនេះ ចាំ20 20 អូយពូសងអូយពូសង ឈ្មោះ អីស្មានតាចូល ឈ្មោះតា គាត់គាត់ឈ្មោះគេជ្រែកចឹងណា ឈ្មោះគេព្រីក្បាល8 លិតស្មានតែចូលមែនតើ អើយក៏ទៅអត់ សោះអីណាពីជាន់ខ្ញុំ ណែ8មែនចូលមកគ្រប់ហ្មងអត់មានខ្វះ ចូលចូលតាមួយចូលតាមួយនិយាយប៉ែមួយនោះធ្ងល់ចង់ងាប់សម្រាប់8 20មកពេកអានេះគ្រាន់តែគេចង់ហៅតា អូធ្វើចឹង ដូរយកពុក បាទបាច់នេះទៅចិត្តសបៅចែងទៅ ចឹងមកអាសោះដូចអ្នកតា តូចណាស់ ដូចអ្នកតាគេដាក់នៅកន្លែងជំនាញផ្ទះហ៎ ពុកធ្វើចឹង ចូល ចូលសោះ វិញយកឯងមកលេងសោតលេងណា អេអេសូមអញ្ជើញគ្រូតូចគ្រូធំ ចូលលេង អោប្រគុណ អូចូល អូយអូយពុក អូយកូនកូនកូនចៅជំរាបសួរលោកតាកូនចៅជំរាបសួរ អញត្រូវណា អូយលោកតាខឹង លោកតាខឹង អូយលោកតាអើយ កែប្រកាន់លោកតាក៏ប្រកែប្រកាន់ កូនចៅនៅក្មេងមានដល់អី ក្របក្របហ្នឹងក្របមិនលោកតាជួយប្រាប់កូនចៅកូនចាប់ កូនព្រៀបណែនៅក្មេងខ្ចីអត់ដឹងអីទេកូនកូនខ្ញុំអីនេះសត្វតែក្មេង ហើយមកទឹកដីយើងនឹងមកធ្វើអី អូយលោកតា មកមានកាយលោកតា ម៉ែវានិយាយចឹងតាខំទៀតលោកតា ខំទៀត លោកតាអើយកូនចៅហ្នឹងមកនេះដោយមានប៉ាពឹងពពីរនេះលោកគ្រូអ្នកមហាលោកគ្រូអាចារ្យពឹងពមរលាក់ជុំកន្លងហើយមកឃើញលាក់ហើយបេះមិនបានខ្មុំចេះតែតិចអញ្ចឹងចង់ដឹងលោកតាអើយកូនចៅធ្វើ អីទុកហ្នឹង អូយពុកគាត់ពុក អញ្ចឹងលោកតាមកតា លើលោកតាតិចតិចដួងចិត្តលោកតាណាលោកតាទៅ ដឹងណាថាកន្លែងហ្នឹងមានយើងនេះ អូយកូនចៅមិនដឹង មិនដឹងអី អូយស្ដីលោកតាចាំមើលផឹងពេកចិត្តគេមើលតែស្អែកស្អកជាងមិនរួចចា យ៉ាងខ្លាំងស្អាតកាច់លុយហើយហ្នឹង លោកតាអើច្រឡំសឡុលោកតាម៉ែវាលោកតាឥឡូវនេះកូនចៅខុសត្រូវអីលោកតាចង់បានអីលោកតាមានប្រសាសន៍មកកូនចៅរៀបចំ ចង់បានណា ចង់បានអីលោកតា យើងត្រូវតាតំណប់ តំណប់តំណប់ម៉ែវា នៅបាយជើងពុកនៅបាយជើង តំណប់តំណប់លោកតាតំណប់ តំណប់ប្រហែលគូនេះឥឡូវប្រហែលគូទៀត មិនអត់ទេមិនអត់ទេ អូយស្អីលឺលឺណាអើយ ហើយចុះតំណប់ ភ័យ តំណប់ហ្នឹងគេហៅថាតំណប់ តំណប់អី តំណប់ អូយត្រនឹបម៉ែ តំណប់មិនតំណប់តំណប់ កូនកូនឥឡូវតំណប់នឹងមានអីខ្លះលោកតា យកមក មាន មាន អីខ្លះ អីខ្លះលោកតា មានចតុនបាក់ក កូនបាក់កោដបងដបងដបងនឹងដបងណាដបងណា ដាក់ដាក់ អត់ទេ អីគេចា គេ ម៉ែអាហ្នឹងទេ អីគេ អូបាណាណា បានណាចេម៉ែវា អូលោកតាជាអង់គ្លេស ចេសោះសតុនបាក់ក ចេះតាមម៉ាត់ហ្នឹង ហើយសិតភាសាអ៊ីងគ្លីសទៀតបានណាណា ឲ្យយកមក ពងតែយកលោកតាដាក់កូន ណលោកតា មួយលោកតាមួយមួយ អូយលោកតាមួយមួយទៅបាច់នេះចូលខ្លួនទេលោក បាច់អីលោកតាបាច់អីទៀតបាច់អីអីគេ លោកតាបានច្រើនមែនលោកតា ណៃអាកា អាកាអូសាំសុកមុខមិញមានអាកាប្រហែលអត់ ម៉ែអាកាក៏ភ្លើងហ្នឹង ណាមិនអាកា ស្អី អាកាចាស់ អូ ស្អី ស្រាកូនស្រាស្រា ស្រាអញពុក អឺយកមកកូនយកមកដាក់មកអឺអូម៉ែវាយោនេះស្រាស្រាលោកតា អត់អត់ទៅលោកតាអត់ទៅ កម្ពុជា ណៅទេ អូយ អញដាក់កាត់ទៅមកពីលោកតា អូ បាច់ទេលោកតា ណៅអាគុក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  គុកថៃថៃសុកសុកចង់ចកគុកលោកតាតែនេះពេកណា នឹងគុំស្អីទេលោកលោកតា អាគុកគុកដល់មាត់ហ្នឹងយីបែបនេះឡើយ មាន់ថៅមាន់ទេនេះកុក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  និយាយភាសាខ្មែរមកលោកតា មាន់លោកតាខ្វះអីទៀតលោកតា តែក្បាអាកបាងបាងបាង អីទេម៉ែ ឪពុកមានតែយកនៅកូនចំតង ស្អីគេម៉ែ ពលា វា យន្តហោះអាកប៉ាង ឥឡូវគេបដូរទៅតា ស្ ខ្លា លាប់យើង យហើ ហើយ យម៉ែស្លាប់យើងហើយមែន ណាគេយកអីលោកតា អាងបា អូយបើចាំ ប៉ាប៉ាប៉ាលោកតា ស្លឹកមកគ្រប់គ្រាន់នៅលោកតា អូបាយ ឥឡូវរំដាប់ទាំងអស់នេះយើងខ្ញុំត្រូវធ្វើម៉េចខ្លះលោកតា គេម៉េច ដាក់កន្លែងគួរចេះមាសចេះប្រាក់ អូម៉ែវាយកទៅថ្វាយកន្លែងស្លឹកចេក បាយលេងយកបីបា អូចំណាលោកតាតែខ្លួនឯងមានណា ឯងចូលបាត់មកអា អត់ទេអត់ទេ មិនមកគុំអញដាក់ខ្លួនឯង ស្លឹកចេកមាសស្លឹកចេកប្រាក់លាក់ជុំកន្លងយើងរកឃើញហើយ ចាពុកវី យើងគ្មានសិទ្ធិនៅក្នុងការប៉ះពាល់នៅក្នុងការបេះទេយើងមានសិទ្ធិត្រឹមតែគឺរកឃើញប៉ុណ្ណោះ បាទបកលជូនបាទ សាធុសាធុទៀនណាយើងខ្ញុំហើយទទួលភារកិច្ចពីលោកគ្រូនេះបានរកឃើញហើយ សរិទ្ធទាំង9ប្រការក៏រកបានឥឡូវលាក់ជុំកន្លងក៏យើងខ្ញុំរកបានប៉ុន្តែទេវតាលោកបាននិមិត្តប្រាប់ថាមិនឲ្យយើងខ្ញុំប៉ះពាល់ឬបេះបានទេតើតែស្រីសួននារីគ្រប់អ្នកបានអ្នកនោះបានបេះលាក់ជុំកន្លងនេះបានអូសាធុណាស់ទោះបីជាពេលនេះមិនទាន់បេះបានក៏ប៉ុន្តែបានជាដំណឹងល្អយើងខ្ញុំបានតាំងកន្លែងបានតាំងទីតាំងហើយមិនថ្មីទេទេណាបានដូចតែពាក្យសន្យាយើងខ្ញុំបានសន្យាពីខាងដើមថាការតែការងារបានសម្រេចហើយយើងខ្ញុំនឹងមានជាសហុយថ្លៃបាយសំណុំទឹកបំពង់ជូនទេណាបានហើយដូច្នោះហើយឥឡូវនេះបានយើងងំផ្លូវណាអស់លោកទាំងក្រុមគ្រួសារតែម្ដងទៅជួបអស់លោកប៉ាទេណាបានដើម្បីដល់លោកចាត់ចែងទូសាធុខ្ញុំបាទនិងខ្ញុំក៏សូមលើកខាត់គោរពនិងជូនពរជូនជ័យសិរីសួស្តីដល់លោកមេបាធំទាំង4សូមបានសពប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនតរៀងទៅ Hãy subscribe